กระทรวงสถาบันเปียปอนหนังรัฐบาลแค่ชุมวิญบังตะเลสามตรายบรรต้อจมรุ่งกัจกาวาเวงหนังชิลิลได้เจนปีดมวันปีนั่งดมวันใบในตีบังตะเลสามออยจอบสับกรุบจมรุ่งนี่ខ្ញុំគួរទៅត្រូវបញ្ជាក់នឹងអរគុណអាយដាមឧបនាយករដ្ឋមន្ត្រីជាសបារាព្រមទាំងថ្នាក់ដឹកនាំនៃស្ថាប័នដំណើរការពាក់ព័ន្ធអាញាធរខេតតាមបានខិតខំធ្វើកិច្ចការងារនេះដល់ល្អតាមរាល់ពេលនេះនៅសេះសល់មិនច្រើនប៉ុន្មានទេក៏ប៉ុន្តែខ្ញុំសូមឲ្យរំលឹកធ្វើឲ្យបានចប់សពគ្រប់ខ្ញុំគួរត្រូវបានបញ្ជាក់ថាទលេសាបរបស់យើងបែកចែកជា3តំបន់តំបន់ទី1តំបន់ទី2និងតំបន់ទី3តំបន់ទី1អនុញ្ញាតផ្ដល់កម្មសិទ្ធិជូនប្រជាជនតំបន់ទី2គឺជាតំបន់ប្រជាជនអាស្រ័យផលហើយតំបន់ទី3គឺជាតំបន់ហាមផលហាមប៉ះពាល់ប៉ុន្តែយើងក៏ត្រូវគិតថាតំបន់ទី3ក៏មានភូមិឃុំខ្លះប្រជាជនរស់នៅ2ឬ300ឆ្នាំរួចស្រេចទៅហើយដូច្នេះយើងមិនអាចទៅយកពួកគាត់ចេញទេយើងត្រូវឃ្វាលឲ្យពួកគាត់នៅទីនោះនិងអាស្រ័យផលនៅទីនោះជាលក្ខណៈពិសេសដែលសម្រាប់តំបន់នានារយៈពេលកន្លងទៅខេត្តកំពង់ធំបានទទួលនៅផលប្រយោជន៍ធំជាងគេនៅត្រង់តែយើងកាត់ចេញពីតំបន់2ឲ្យទៅជាតំបន់1និងផ្នែកខ្លះកាត់ចេញពីតំបន់3ឲ្យទៅជាតំបន់2ផលិតផលពីសហរដ្ឋអាមេរិកមក P-Bound ឯកទេសព្យាបាលលេខ1សន្លាក់ឆ្អឹងក្រពះពោះវៀនរ៉ាំរ៉ៃឈឺចង្កេះឈឺក្នុងអាងត្រគាកក្រហាយបាត់ដៃបាត់ជើងបញ្ជាទិញឥឡូវនេះមានបញ្ចុះតម្លៃពិសេសរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667និង092 96 96 67